ដោយដែលលោកអ្នកបានជ្រាបហើយគឺអាកាសយានដ្ឋានអន្តរជាតិតេជោដែលជាអាកាសយានដ្ឋានអន្តរជាតិលំដាប់ 4S បានប្រតិបត្តិការដំណើរការហោះហើរហើយកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2025កន្លងទៅហើយបច្ចុប្បន្ននេះឃើញថាជើងហោះហើរថ្មីថ្មីកំពុងតែដំណើរការប្រតិបត្តិការនៃការហោះហើរជាបន្តបន្ទាប់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឆ្ពោះទៅកាន់គោលដៅប្រទេសសំខាន់សំខាន់ៗថ្មីថ្មីនេះក្រុមហ៊ុន OCIC ដែលជាក្រុមហ៊ុនអ្នកទទួលមកការសាងសង់អាកាសយានដ្ឋានអន្តរជាតិលំដាប់ 4S OCIC គឺគ្រោងចំណាយថវិកាប្រមាណជា400លានដុល្លារក្នុងការសាងសង់ផ្លូវអាកាសចេញពីព្រលានយន្តហោះថ្មីមកកាន់រាជធានីភ្នំពេញផងដែរក្នុងគោលដៅសំខាន់គឺសម្រួលដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិគឺក្រុមហ៊ុន OCIC គ្រោងនឹងវិនិយោគលើការសាងសង់ផ្លូវអាកាសចេញពីអាកាសយានដ្ឋានអន្តរជាតិតេជោមកកាន់រាជធានីភ្នំពេញបើយោងតាមគេហទំព័រក្នុងស្រុកមួយបានសម្ភាសផ្ដាច់មុខជាមួយនឹងអ្នកអង្គការពុងខៀវសែដែលជាប្រធានក្រុមហ៊ុន OCIC កាលពីពេលថ្មីថ្មីនេះបានឲ្យដឹងថាក្រុមហ៊ុនកំពុងតែសិក្សាគម្រោងផ្លូវល្បឿនលឿនពីអាកាសយានដ្ឋានអន្តរជាតិតេជោមកកាន់រាជធានីភ្នំពេញដោយដំណាក់កាលទី1គ្រោងនឹងចាប់ផ្ដើមសាងសង់ក្នុងឆ្នាំ2026ខាងមុខនេះអ្នកអង្គការបន្តថាគម្រោងផ្លូវល្បឿនលឿននេះគឺមិនមែនជា highway ដោយផ្លូវទៅកំពង់សោមនោះទេតែជាការសាងសង់ស្ពានអាកាសផុតពីដីគឺប្រវែងសរុបប្រមាណជា21ម៉ែត្រកន្លះដែលមានពីរដំណាក់កាលលោកបន្តទៀតថាដំណាក់កាលទី1គឺមានប្រវែង10គីឡូម៉ែត្រគឺសាងសង់តាមបណ្ដោយផ្លូវសម្ដេចតេជោហ៊ុនសែន60ម៉ែត្រនិងផ្លូវ271ហើយចាប់ផ្ដើមម្ដុំស្ពានអាកាសក្បាលថ្នល់រហូតដល់ផ្លូវជាតិលេខ2ដោយឡែកសម្រាប់ដំណាក់កាលទី2គឺមានប្រវែងប្រមាណជា11គីឡូម៉ែត្រដោយសាងសង់ចេញពីផ្លូវជាតិលេខ2ឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិតេជោតែម្ដងគម្រោងនេះគឺនឹងត្រូវចំណាយទុនប្រមាណជា400លានដុល្លារអាមេរិកដែលដំណាក់កាលទី1អាចនឹងចាប់ផ្ដើមក្នុងឆ្នាំ2026ហើយគ្រោងបញ្ចប់ក្នុងឆ្នាំ2028អ្នកអង្គការបានបន្តថាផ្លូវអាកាសថ្មីនេះនឹងជួយសម្រួលដល់ការធ្វើដំណើរនៅក្នុងក្រុងទៅព្រលានយន្តហោះថ្មីនេះងាយស្រួលនិងឆាប់រហ័សដោយអ្នកបើកបរអាចបើកដល់ល្បឿន100គីឡូម៉ែត្រក្នុង1ម៉ោងសូមជម្រាបថាកាលពីពេលថ្មីថ្មីនេះក្រសួងសាធារណការនិងដឹកជញ្ជូនមានផែនការសិក្សាលទ្ធភាពសាងសង់ផ្លូវរថភ្លើងតភ្ជាប់ពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ព្រលានយន្តហោះថ្មីនៅខេត្តកណ្ដាលផងដែរដែលនេះគឺជាការរួមចំណែកយ៉ាងសំខាន់ណាស់ដែលធ្វើឲ្យរាជធានីភ្នំពេញកាន់តែមានភាពស្រស់បំព្រងហើយបង្កលក្ខណៈងាយស្រួលដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅកាន់អាកាសយានដ្ឋានអន្តរជាតិតេជោដែលជាអាកាសយានដ្ឋានអន្តរជាតិដ៏ធំនិងលំដាប់ 4F នៅក្នុងប្រទេសកម្ពុជា ហើយនឹងរួមចំណែកក្នុងការជំរុញវិស័យទេសចរឲ្យកាន់តែមានភាពល្អប្រសើរបន្ថែមទៀត។